Ây dô, dân chùa tại không lại hơi chạy không Facebook một tí. Ây dô, dân chùa tại không lại hơi chạy không Facebook một tí. Ây dô, dân chùa tại không lại hơi chạy không Facebook một tí. Ây dô, dân chùa tại không lại hơi chạy không Facebook một tí. Chùm riêng sân đột mà dương chạy không Facebook một tí. Ok, chân mình tự chỉ lưu xong lấy vậy ở hơi hay kiểu man đồ xài USB មួយចូលសង្ឃឹមថាវានឹងមិនមានបញ្ហាអ្វីផ្សេងទៀតសម្រាប់ការ record សំឡេងចឹងយើងនិយាយពីគោលបំណងយើងថ្ងៃនេះវិញនៅក្នុងការ live នៅថ្ងៃនេះគឺយើងនិយាយអំពីការដែលយើង web coding សម្រាប់ចឹង web coding នេះគឺយើងនឹង build យើងឲ្យ AI ទៅសេកូដឲ្យយើងហើយយើងប្រាប់ឲ្យ AI ទៅសេកូដឲ្យយើងចឹងនៅក្នុងនេះគឺខ្ញុំមាន project មួយធ្វើe-learning website មួយសម្រាប់រៀន daily អញ្ចឹងគឺខ្ញុំយក anti gravity នេះគឺជាអ្នកដែលជួយ set code ឲ្យយើងចឹងយើងនឹងប្រាប់ set up អីមួយចំនួននៅក្នុងហ្នឹងបាទអញ្ចឹងឥឡូវនេះខ្ញុំនឹងមកប្រាប់ថាយើងនឹងមានអីខ្លះរបស់អីខ្លះដើម្បីធ្វើការមួយវាអញ្ចឹងទី1គឺយើងត្រូវ set up local សិនអញ្ចឹងនៅក្នុងនេះយើងនឹងប្រើ WordPress ដើម្បីធ្វើការតម្លើងវាអញ្ចឹងនៅក្នុងនេះយើងប្រើ local WP នេះដើម្បីrun WordPress នៅក្នុង local machine របស់យើងហើយយើងនឹងប្រើ anti gravity នេះដើម្បីចូលទៅក្នុង sim ហ្នឹងឲ្យវាទៅសេកូដឲ្យវាបង្កើត file អីជាដើមដើម្បីយើងអាច run វានៅលើbrowser ហើយបន្ទាប់មកយើងនឹងធ្វើការ deploy វាទៅលើ internet online ដើម្បីឲ្យគេប្រើបានអញ្ចឹងភ្លេងក្រោយតិចដូច្នេះ
ដើម្បីអាចធ្វើក៏បានខ្ញុំនិយាយអំពីការ set up local បន្តិចនៅក្នុងនិយាយនេះឥឡូវយើងចូលទៅក្នុង internet browser មួយណាក៏បានដែលយើងចង់យ៉ាងហ្នឹងគឺឈ្មោះវា local WP នេះគឺជាlocal WP នេះគឺយើងធ្វើការ launch យើងគេហៅថា install WordPress ហើយជាទូទៅដើម្បីបាន WordPress នឹងមកប្រើនៅក្នុង computer របស់យើងធ្វើការតម្លើង web server កាលពីមុនគឺយើងប្រើ XAMPP ប្រើអីយ៉ាងហ្នឹងដើម្បីយើងអាច host project នឹងចូល run PHP run MySQL run Apache អីនៅក្នុងម៉ាស៊ីនរបស់យើងដើម្បីឲ្យយើងអាចតម្លើងwebsite មួយនៅក្នុងlocal របស់យើងបានណាក៏តែដោយសារតែយើងប្រើ WordPress ซึ่งយើងអត់ចាំបាច់ទៅប្រើ XAMPP អីទៀតទេអញ្ចឹងខ្ញុំប្រើ WP នេះ local WP នេះក្នុងម៉ាស៊ីនរបស់យើងតែម្ដងអញ្ចឹងខ្ញុំបាន download អ្នកនរគ្នាអាចទាញ download ហើយ install វាចូលក្នុងម៉ាស៊ីនមកយើងបានចូលអញ្ចឹងខ្ញុំ set up ឲ្យឡើងវាក្នុងនេះគឺយើងមិនឲ្យខ្ញុំបាន set up ធ្វើវាហើយអញ្ចឹងដូចជាមិនជាចាំបាច់ធ្វើតែយើងនឹងប្រាប់អ្នកនរគ្នាថាយើងត្រូវធ្វើមិនអញ្ចឹងណាតែពេលដែល run ហើយអ្នកនរគ្នាអត់ទាន់មាន website អញ្ចឹងអ្នកនរគ្នាអាច click create ឡើងនេះអ្នកនរគ្នាបើសិនជាចង់បាននេះយើងអាចធ្វើការ log in ជាមួយវាអញ្ចឹងណា sign up មួយវាដើម្បីយើងអាច store របស់យើងអាច remember យើងអីបានអូខេយើង log in ហើយអូខេ open local open ជិះទៅវាចាប់ណាabout yes យើងមាន profile របស់យើងចឹងនៅក្នុងនេះយើងអាច create នេះលោកណាអ្នកគ្នាអាច profile ហើយធ្វើការជ្រើសរើសថ្មីឬក៏យើងមាន zip មានអី file WordPress ដែលយើង download ហើយនេះយើងអាចធ្វើការ select នៅក្នុងនោះបានយើងអាចធ្វើការ create blueprint ថ្មីរបស់យើងបានយើងអាច create ចេញពីយើង backup អញ្ចឹងអ្នកគ្នាងាយស្រួលបំផុតចុច create new នេះមកហើយចុច continue នេះចុច continue នោះទៅវានឹងចាប់ដើមហើយយើងដាក់ឈ្មោះ website ឈ្មោះអញ្ចឹងណាហើយខ្ញុំដាក់នេះចឹងយើងមានបច្ចេកមួយឈ្មោះរៀន daily រៀន daily អ្នកនេះអាច click ឡើងនេះគឺយើងបើកproject folder របស់យើងបានតែម្ដងនេះដល់ project folder របស់យើងតែម្ដងនៅក្នុង path របស់វាគឺនៅក្នុង local site ក្នុង user របស់យើង local site យើងចុច username របស់យើងមកយើងយកពាក្យ local site ហើយនៅក្នុងនោះមានបច្ចេករបស់យើងអានោះដូចជាកន្លែងដែលយើង hosting អញ្ចឹង hosting អីគេ hosting នេះគឺកន្លែងដែលយើងទុក file របស់យើងទុក file របស់យើងដើម្បីដំណើរការហ្នឹងគឺកន្លែង hosting អញ្ចឹងដោយសារតែយើងអត់ hosting ទៅលើលើ internet ទេអញ្ចឹងយើង local machine របស់យើងយើងអាចយើងទុកវាសិនតែយើងអាចធ្វើការ start site របស់យើងកន្លែងនេះយើងមើលទៅយើងប្រើអីខ្លះយើងប្រើ NGX យើងមិនប្រើ Apache យើងប្រើ NGX PHP version 8 XL យើងប្រើ version 8អញ្ចឹងទៅបាទជានៅក្នុងនេះគឺយើងបើដើម្បីចូលទៅក្នុង admin web យើងអាច open web admin នេះយើងបើក website យើងជួយបើក open website វាចាប់ផ្ដើម start project របស់យើងឬក៏ WordPress របស់យើងហ្នឹងវាចាប់ផ្ដើម start ហើយមក starting
start អានេះយើងបើកខ្លះយើងបើក admin admin panel របស់យើងបូមអញ្ចឹងវាចាប់ដើមទៅបើក browser នេះបើមិនចេញពីយើងបិទមួយចោលចាប់វាបន្តិចទៅនេះគឺជា domain ជា domain គឺជាឈ្មោះwebsite របស់យើងដូចជាលេខទូរស័ព្ទអញ្ចឹងណាគាត់ថាយើងចង់រកណាម្នាក់នេះយើង save វាឈ្មោះអីមួយអញ្ចឹងទៅពេលដែលយើងចុចលើឈ្មោះហ្នឹងទៅវា call តលេខហ្នឹងអញ្ចឹងឈ្មោះ domain នេះគឺជាឈ្មោះ website របស់យើងតែយើងអាចនិយាយទៅចុះនេះគឺជា website ដែលខ្ញុំបាន build ជាមួយនឹង sin ថ្មីទីខ្ញុំនឹងប្រាប់អ្នកគ្នាថាយើងធ្វើមិនបានហើយយើងបន្តការ configure បន្តទៀតចឹងយើងឃើញថាដំណើរការហើយឥឡូវយើងចូល W core តដែលយើងជួយក៏ចូលក្នុង tab admin អញ្ចឹងវាចូលក្នុង admin តែម្ដងជាមួយខ្ញុំ one click admin select ហ្នឹងហើយឥឡូវ one click admin select ចូលបើកវានេះយើង website បើយើងទូទៅ visitor ធម្មតាមើលនេះខ្ញុំជឿថាវាអាច auto login អូខេមកវាអត់ចាំ password នៅក្នុងសម្រាប់ admin យើងអញ្ចឹងយើងវាអត់តជាមួយវាហត់ចូលតែវាយើងយឺតតិចមើលទៅជើឃើញយើងឃើញចូលទៅក្នុងនេះរបស់យើងហើយចង់បញ្ជាក់ដែរថា local WP នោះក៏យើងអាច share ជា live ឲ្យទៅអ្នកផ្សេងមើលបានដែរយើងនៅក្នុងនោះគឺមានenable line នេះយើង enable line ហ្នឹងមកយើងបើកម៉ាស៊ីនយើងចឹងទៅហើយយើងអាចផ្ញើ link ទៅឲ្យគេទៅគេអាចចូលមើលបានចឹងតាមរយៈaccount របស់យើងនេះយើង log in មកយើងអាច enable line នេះបានអញ្ចឹងពីនឹងបង្កើត link បង្កើតអីឲ្យយើងហើយយើងធ្វើការ copy link user password ទៅគេទៅគេអាចធ្វើការចូលទៅមើលបច្ចេករបស់យើងនឹងបានភ្លាមតែម្ដងនេះ copy ហ្នឹងទៅយើង copy ហ្នឹងយកឲ្យគេណាអញ្ចឹងគេបើគេចង់ចូលទៅមើលនេះយើងអាចធ្វើការហ្នឹងចូល copy ហ្នឹងហើយគេចង់ដឹងថាគេផ្សេងមើលបានអត់យើងអាចចូល internal mode នេះមកយើងចូល launch គេឲ្យទី user password អញ្ចឹងនេះគឺ user ហើយនឹងនេះគឺជា password ចូលមកគេ login ពេចយើងយ៉ាអញ្ចឹងគេឃើញ website យើងអញ្ចឹងបានដូចគ្នាអញ្ចឹងគេអាចធ្វើការ click យ៉ាគេអាចធ្វើការហើយយើងបានឃើញទេហ្នឹងអូខេlogin ហើយបានដូចយើងដូចជារបស់យើងយកដែរចឹងខ្ញុំអត់តន់ខ្ញុំ disable license ចឹងយើងអាចធ្វើការទៅសេកូដជាមួយនឹង VH តែម្ដងនៅក្នុងនេះគឺវាមាន IDE មក built-in ជាមួយស្រាប់ដែលយើងដែល click មកវាប្រើជាមួយនឹង VA code ណាអញ្ចឹងវាមានបើក file នឹងមកស្រាប់តែម្ដងបើសិនជាអ្នកនរគ្នាទៅសេកូដជាមួយនឹង VA code គឺយើងអាចទៅសេក្នុងនោះបានណាយើងអាចទៅសេ
ហើយមួយចំនួននៅក្នុងនោះតែរឿងនេះគឺយើងអត់ទៅសេកូដជាមួយនឹង VA code ទេយើងនឹងប្រើ tool មួយឈ្មោះថា anti gravity ក្នុងការទៅសេកូដឲ្យយើងអញ្ចឹងទៀតខ្ញុំនឹងនិយាយដល់ anti gravity អញ្ចឹងនៅក្នុងនេះយើងបាន set up server local របស់យើងហើយយើងមាន database យើងមានអីហើយនៅក្នុងនេះយើងមាន folder ហើយយើងមាន folder ទីតាំង folder របស់យើង website យើងកំពុងតែបានបើកអញ្ចឹងទេយើងនឹងចាប់ដើមធ្វើការចូលទៅក្នុង tool editor របស់យើងនេះគឺ tool editor អញ្ចឹងនេះគឺជាកម្មវិធីមួយឈ្មោះថា anti gravity របស់ Google anti gravity ណាយើង click ចូលមក anti gravity របស់ Google យើងមើលឆាតមានឆាតទេឲ្យបងប្អូនឆាតមកចឹងនេះគឺជាប្រដាប់មួយរបស់ Google ដែរគេហៅAgent AI coding ជា IDE ជា new version របស់ IDE ដែលយើងធ្វើការសរសេរកូដដោយមិនចាំបាច់បើកកូដថ្មីនេះទេយើងគ្រាន់តែសរសេរនៅអ្វីដែលយើងចង់បានឲ្យទៅ AI នឹងវាសរសេរកូដទាំងអស់ឲ្យមកយើងវិញនេះគឺជា web coding ដែលយើងប្រើអញ្ចឹងដើម្បីប្រើវាអ្នកនរគ្នាអាចធ្វើការបង្កើត project អញ្ចឹងយើងគ្រាន់តែចូល file new project នេះជួ project ហើយយើងធ្វើការបង្កើតទៅរកទីតាំងរបស់វាយើង add folder របស់យើងមក folder យើងទៅរកទីតាំងរបស់យើងដូចជាឧទាហរណ៍ថាទីតាំងរបស់យើងនៅមិញហ្នឹងsorry this PC ហ្នឹងឈ្មោះរបស់យើង chance local size ហើយ rendering អញ្ចឹងនេះគឺជាទីតាំងរបស់យើងដែលយើងអាចធ្វើការមកយើងបង្កើតយកដាក់ផង delete នេះយើងចុច select folder pop ចឹងនៅក្នុងនេះគឺដាក់ចូលក្នុងយើងចុច next អីមកហើយខ្ញុំបានរៀបចំរួចហើយគឺខ្ញុំមាន project ឈ្មោះរៀន digital នេះតែទីតាំងរបស់វាយើងដល់នៅក្នុងរៀន digital នេះអញ្ចឹងទាំងនៅក្នុងនេះខ្ញុំដាក់យើងមានតែ C មួយទៀតដើម្បីធ្វើការ work ជាមួយនឹងវាអញ្ចឹងយើងមកនិយាយបន្តិចចំពោះ anti gravity យើង download វាដូចជា IDE ដទៃទៀតតែក្នុង download នោះគឺយើងអាចធ្វើការក្នុង anti gravity version 2កាលពីមុន IDE anti gravity version ដំបូង version 1នោះគឺវាមាន tool editor ដូចនឹង VA code ដែរអញ្ចឹងបើនិយាយអស់ទៅគឺកម្មវិធីនេះវា full គេហៅថា fork ចេញពី open VS code ហ្នឹងវា code មកអញ្ចឹង interface អីគឺវាដូចតែគ្នាទេ engine គឺដូចតែអញ្ចឹងនៅក្នុង anti gravity ក៏វាមាន CLI ដែរ CLI មានន័យថាយើងប្រើ command យកប្រើ interface ទេអញ្ចឹងអ្នកដែលចូលចិត្តប្រើ command អីគឺយើងអាចដំឡើងវាជា CLI ជា command prompt នៅក្នុងហ្នឹងនៅក្នុងវីដេអូខ្ញុំក៏ដូចជាធ្លាប់បង្ហាញវាដែរ software develop kit គឺវាមានយើងត្រូវការ install វាមួយចំនួននៅក្នុងហ្នឹងចឹងវាមានដល់វា version 2ចេញមកភ្លាមដំបូង version 2 ចុច 0.1 អីហ្នឹងតែ version ដំបូងភ្លាមមកគឺវាអត់មាន IDE ភ្ជាប់មកឬក៏វាតែដំបូងមក plate ដែលវាចេញមកដំបូងហ្នឹងវាអត់ទាន់នេះអញ្ចឹងវាចេញមកគឺលក្ខណៈឆាតសុតច្បាប់ coding សុតតែម្ដងបន្តមកបានវា release នៅ IDE មួយទៀតដើម្បីយើងធ្វើការ install ហើយយើងអាចមានជំរើសក្នុងការរើសថាឥឡូវយើង coding ដោយបែកឃើញ source code ឬក៏យ៉ាងម៉េចបានចុះ
យើងអាច download មកសម្រាប់ Windows 64 bit ណា anti gravity យើង download ជ្រើសរើសតាមប្រភេទ Windows របស់យើងOS របស់យើងតាមសិនរបស់យើង Mac OS ឬក៏ Windows ឬក៏អីជាដើមដឹងថាមានសម្រាប់ Linux អត់ជួយសាក download យើងមាន anti gravity chat យើងមាន CLI យើងមាន IDE ហើយយើងមាន Linux ដែរណា Linux យើងប្រើ distribution មួយណាសម្រាប់ Linux យើងអាចធ្វើការ download ជាមួយនឹងបានតែរបៀប install ចូលទៅក្នុង Mac ឬក៏ Linux យើងក៏មិនដូចគ្នានេះគឺបើយើងមាន PowerShell យើងធ្វើការ install គ្នានេះគឺប្រើ Windows នៅក្នុង Windows របស់យើងគឺមានមួយ PowerShell មួយទៀតគឺ CMD នឹងវាយើងខុសគ្នាបន្តិចក្នុងការទៅ set code នៅក្នុង set command របស់យើងអូខេចឹងចំពោះ IDE គឺ web code នេះគឺមានប៉ុណ្ណេះឥឡូវនេះយើងចាប់ផ្ដើមមកភ្ជាប់វាជាមួយនៅក្នុង project របស់យើងតែម្ដងញ៉ឹមបើសិនជាយើងតម្លើងវាហើយយើងឃើញមាន open IDE នេះបើសិនយើងចង់ទៅ set code ជាមួយនឹងវាឥឡូវបើស៊ីមចំពោះក្នុង folder យើងមាន2មិនទៅដាក់ daily មួយយើងដាក់ស៊ីមមួយចឹងយើងបើសិនយើងចង់ប្រើជាមួយនឹង IDE យើងអាចធ្វើការបានគេគ្រាន់ click IDE មកយើងមានដូចនឹង VS Code មិនដែរដោយ VS Code ហ្នឹងដែរយើងអាចធ្វើការទៅសេទៅលើនឹងតែម្ដងណាយើងសេដូចគ្នាហើយយើងមាន account Git មានអីយើងទៅដូចគ្នាយើងមកទៅលើ IDE ហ្នឹងថាតែយើងខ្ញុំអត់ទៅសេនៅលើ IDE នេះគឺយើងធ្វើការទៅសេបន្តតែម្ដង first comments យើងនឹងចង់ set up នោះគឺជាអ្វីនៅក្នុង anti gravity នៅក្នុង chat នេះគឺយើងមានឃើញpanel មួយដូចជាយើង chat អញ្ចឹងក្នុងនោះមានដូចជាបែងចែកចេញជា3 panel ធំទី1គឺកន្លែងដែលយើង project របស់យើងដែលយើងមានហ្នឹងគឺវាមាននៅក្នុងកន្លែងនេះណាការវសន្តដំបងដែលវាចេញមកភ្លាមនោះគឺcommunications គេថា chat history របស់យើងហ្នឹងគឺវានៅក្នុងនោះទាំងអស់ហ្នឹងតែបន្ទាប់មកវា update នោះយើងអាចដាក់វាជា folder មានន័យថាពេលដែលយើង click ទៅវាឃើញមាន communication ក្នុង project យើងមួយនេះអញ្ចឹងយើងអ្នកនរគ្នាឃើញពេលមក hover លើវានេះគឺយើងឃើញមាន Git មានអីក្នុងនឹងយើង set up ណាអញ្ចឹងវាមានភាពងាយស្រួលទី2គឺកន្លែងកណ្ដាលនេះគឺកន្លែងដែលយើងធ្វើការ chat ជាមួយនឹងវាទៅ say prompt ដើម្បីឲ្យវាបង្កើត file ឬក៏ទៅ say code ឲ្យយើងហើយខាងស្ដាំនេះគឺកន្លែងដែលយើងធ្វើការ review ធ្វើការមើលមុនពេលដែលយើង production ឬពេលដែលយើង deploy ឬក៏ code របស់យើងដំណើរការឬក៏ជា instruction អីមួយដើម្បីវាប្រាប់យើងថា planning របស់យើងនឹងត្រូវធ្វើអីខ្លះដែលវាចង់ធ្វើអញ្ចឹងថាឥឡូវយើងស្នើសុំមកវាបង្កើតអីមួយអញ្ចឹងទៅវាចាប់តាមមាន planning ឲ្យយើងអញ្ចឹងយើងធ្វើការអាន review ទៅលើ plan នឹងបើសិនជា plan នឹងខុសយើងអាចធ្វើការ comment ទៅវាវិញ feedback ទៅលើ plan សិន feedback ទៅលើ planning ស្អាតអស់ហើយទៅបានយើងចាប់ដើមមកទៅសេបានវាចាប់ដើមទៅសេកូដឲ្យយើងអញ្ចឹងយើងចាំយកមើលលទ្ធផលអញ្ចឹងទៅអញ្ចឹងយើងអាចបិទបើកបាននៅលើនេះណា click នេះមក click ឡើងនេះវានឹងបិទបើកឲ្យយើងចង់ review យើង click លើវាមកឥឡូវយើងអត់ទាន់មានអីទេណាចានេះដូចគ្នាដែរខ្ញុំបិទបើកវាចាំអញ្ចឹងប៉ុណ្ណេះគឺយើងអាចធ្វើការឆាតជាមួយនឹងវាបានណាចាំបន្តមកខាងក្រោមនេះគឺយើងឃើញមានបើសិនយើងចង់ add រូបភាព add អីមួយចំនួនហ្នឹងគឺយើងអាចធ្វើការ add ប៉ុណ្ណេះយើងអាច add រូបភាពបាននៅពេលដែលយើង
error ឬក៏អីយើងមានជារូបជាអីយើងអាចឲ្យមើលរូបហ្នឹងទៅហើយយើង save prompt មួយចំនួននេះគឺជា model ដែលយើងចង់ទៅសេយើងអាចរើសយក model ណាមួយដែលយើងគិតថាល្អចឹងនៅក្នុងនោះមាន model 3.5 ជាមាន3.5 flash ហើយមាន 3.1 pro ជាមានពួក cloud sonnet ហើយនឹងមាន cloud ពួក opus ហើយនឹងមានពួក GPT ជា model របស់ Google ដែលវាបានផ្ដល់ឲ្យយើងនៅក្នុងហ្នឹងអញ្ចឹងទាំងអស់ model ហ្នឹងគឺវាខុសគ្នាមួយចំនួនដែរដូចជា flash ហ្នឹងវាមាន low high medium អញ្ចឹងទៅដើម្បីប្រើបើសិនជាពួក high វាគឺ deep thinking ពួកអីជាដើមណាអញ្ចឹងពួក pro នេះគឺវាហើយ token តិចបើសិនជាប្រើ pro អាចនឹងអស់ច្រើនតែក៏វាគេហៅថាការគិតរបស់វាក៏វារៀងច្រើនដែរស៊ីជម្រៅអញ្ចឹងជាទូទៅគឺខ្ញុំយកប្រើតែ flash medium ឬក៏ low ឬក៏អីចឹងទេហើយដើម្បីឆែក token ហ្នឹងនៅមានអត់ទេយើងអាចចូលទៅក្នុងsetting នេះ setting ของចូល setting ហើយយើងចូលទៅក្នុង model របស់យើងអញ្ចឹងនៅក្នុងនេះយើងឃើញមាននៅក្នុង ChatGPT គឺនៅក្នុង Antigravity នេះគឺវាឲ្យជា weekly អញ្ចឹងនៅក្នុងនេះវាមានយើងទៅសេក្នុងមួយសប្តាហ៍នេះសេប្រមាណហើយនឹងវាឲ្យជាម៉ោងអញ្ចឹងណាដល់នេះឃើញម៉ោងអញ្ចឹងបើសិនជានេះវាឲ្យខ្ញុំជា5ម៉ោងម្ដងអញ្ចឹងខ្ញុំអត់ទាន់បានប្រើនៅសល់ 100% តែក្នុង weekly development របស់ខ្ញុំនៅសល់37ម៉ោងឬក៏19ម៉ោងទៀតវានឹង renew ឲ្យយើងវិញអញ្ចឹងបើយើងមើលនៅសល់limit សប្តាហ៍របស់ខ្ញុំគឺនៅសល់ 37% ទៀតនឹងអស់ហើយក៏ដែរ19ម៉ោងវានឹង renew ឲ្យយើងថ្មីជាសប្តាហ៍ថ្មីនៅក្នុងការប្រើរបស់ Gemini model មួយទៀតបើសិនយើងប្រើ cloud ឬក៏ GPT យើងឃើញមានមួយខ្ញុំអត់ទាន់ប្រើអញ្ចឹងយើងអាចឆ្លាស់គ្នាប្រើបានយើងអាចថាឥឡូវបើសិនជា5 hour យើងអត់ទាន់ដល់ម៉ោង renew ទេយើងអាចធ្វើការជាមួយនឹង weekly limit ឬក៏ 5 hour limit នៅលើ cloud ហើយនឹងបានវិញនៅក្នុងនេះគឺយើងមានអានេះគឺបើនិយាយមួយទៀតអាលេខ account គឺយើងអាចធ្វើការ connect វាទៅកាន់Gmail account របស់យើងដែលយើង subscribe យើង sign free ទៅវាគាត់ថាការ limit model របស់វាអាចមានម៉ោងតិចជាងឬក៏ token របស់យើងដែលយើងឲ្យហ្នឹងវាអាចតិចជាងpro ឬក៏អីចឹងទៅនៅក្នុងនេះវាឲ្យយើង subscribe ជាមួយ pro ចឹងខ្ញុំបាន subscribe វាជាមួយនឹង pro ដែលបង់$21ក្នុងមួយខែដើម្បីក្នុងការទៅសេកូដបានច្រើនតិចចឹងណាតែបើសិនអ្នកនេះមិនមានតម្រូវការទៅសេច្រើនទេយើងអាចប្រើ free ទៅយើងទៅសេមួយថ្ងៃតិចអីចឹងទៅព្រោះការ limit របស់វាក៏វារៀងយូរម៉ោងនឹងការ reset ដែរអញ្ចឹងយើងមិនអាចទៅសេច្រើនណាវាអាចនេះវាមិនត្រឹម5ម៉ោងទេវាអាចចូលខ្ញុំអត់ចូលដូចជានៅក្នុងនោះអាច 3 day ដើម្បី reset វាឡើងវិញឬក៏24ម៉ោងភ្លេចបាត់ហ្នឹងអាចជាប៉ុណ្ណឹងបើសិនជាយើងប្រើ free តែបើសិនយើងចង់ update វាទៅជាឥឡូវយើងមើលservice របស់វាបន្តិចចឹងបើសិនយើងប្រើអានេះគឺ pro ដែលយើងប្រើណាអានេះគឺជា ultra ដែលវានេះចេញថ្មីមួយទៀតអញ្ចឹងនៅក្នុងនេះអានេះគឺខ្ញុំប្រើ$19ចុចនេះទាំងពន្ធទាំងអីទៀតវាចូល$21ចូល$21អញ្ចឹងបើសិនយើងចង់បានច្រើនតិច storage វាយកឡើង20ទេយើងអាចធ្វើការ subscribe មួយខែ$100អាច$100ជាងតិចចឹងអាចប្រើ service វាបានជាច្រើនចានេះក៏ប្រើច្រើនបានដូចគ្នាដែរក៏តែយើងប្រើតែគឺយើងប្រើតែ 5G ទេចឹងយើងមានប្រដាប់របស់ Google មួយចំនួនទៀតដែលប្រើ
ចឹងខ្ញុំប្រើតែ$20ទេចឹងខ្ញុំអត់ចាំបាច់ upgrade អីផ្សេងនេះទេឥឡូវយើងcheck ទៅមើល account យើងធ្វើការ log in ហើយនេះគឺជា permission នៅក្នុង anti gravity របស់យើងតែយើងចង់ឲ្យវាធ្វើអីខ្លះយើងអាចធ្វើ set permission អីមួយចំនួននៅក្នុងហ្នឹងយើងអាច set up color theme សម្រាប់ anti gravity របស់យើងមាន model របស់យើងហើយយើងមាន customize សម្រាប់MCP របស់យើង skill ដែលវាត្រូវការអីខ្លះយើងអាចធ្វើការ add MCP ជា tool សម្រាប់ connect ទៅកាន់ tool ដទៃទៀតណាជា server សម្រាប់ connect ទៅកាន់យើងដូចជាយើង AI របស់យើង add ដៃ add ជើងឲ្យវាអញ្ចឹងដើម្បីឲ្យវាធ្វើអីនេះពីមុនយើងអាច add យើងនៅមុនខ្ញុំ add Google Cloud Run ទៅពេលដែលយើង run បញ្ចេញឲ្យវា deploy ទៅ Google Cloud Run តែម្ដងអញ្ចឹងតែងាយស្រួលបើយើងចឹងយើងគ្រាន់ឲ្យ permission វាក្នុងការធ្វើការទៅវាចេះធ្វើការ browser របស់យើងអាច enable ឲ្យវាដើម្បីឲ្យវាចូលទៅមើល review browser តែម្ដងណាអញ្ចឹងក្នុងនេះយើងធ្វើហើយយើងអាចឲ្យវាទៅមើល browser ហ្នឹងទៅហើយបើសិនជាមាន error អីឲ្យវា fix ឲ្យយើងតែម្ដងអញ្ចឹងវា AI ឡើយគឺវាមិនត្រឹមតែស្ដាប់យើងទេគឺវាអាចមើលឃើញ code របស់យើងមើលអីបានដែរអញ្ចឹងឥឡូវនេះគឺជា project របស់យើងនៅក្នុង anti gravity គឺយើងមាន tool មួយទៀតគេហៅ schedule task នេះយើងអាចធ្វើការបង្កើតជា schedule លេខមួយដើម្បីឲ្យវាទៅធ្វើ comment ឬក៏វាទៅសេបើក project script អីនៅចំនួននៅក្នុងរបស់យើងបានដែរអញ្ចឹងយើងគឺ start project comment ហ្នឹង start ម៉ោងប្រហែលអញ្ចឹងដល់ម៉ោងហ្នឹងគឺវាចូលទៅ project របស់យើងក្នុងការ start តែម្ដងអញ្ចឹងវាមានលក្ខណៈមួយភាសាដែរយើងអាចថាមិនចង់បើកចុចបើកអូតូយើងអាចធ្វើការ comment start ឲ្យវាបើកឲ្យយើងតែម្ដងអញ្ចឹងយើងបកចូលមកក្នុង project របស់យើងវិញនេះគឺយើងបកចេញអញ្ចឹងឥឡូវនេះយើងធ្វើម៉េចឲ្យវាស្គាល់គ្នាយើងរើសយក model យើងយក model low center model low នេះគឺយើងអាចធ្វើការ chat ទំនាក់ទំនងសួរនាំព័ត៌មានឲ្យវាធ្វើ check អីបាននៅពេលដែលយើងអាចថាទៅសេរៀងថាកឲ្យវាស៊ីជម្រៅជាងហ្នឹងយើងអាចប្រើពួក pro low ឬក៏ high នេះដើម្បីឲ្យវាតាមដើមទៅគិតអត់ស៊ីជម្រៅទៅលើរបស់វាបានអញ្ចឹង first project យើងនេះឥឡូវនេះខ្ញុំអត់ទេឥឡូវខ្ញុំដាក់ថា start project ព្រោះឥឡូវយើងបាន configure អស់ហើយឥឡូវនេះយើងចាប់ផ្ដើមធ្វើការ communication ជាមួយនឹង anti gravity របស់យើងតែម្ដងចឹងនៅក្នុងនេះយើងវាចាប់ផ្ដើមទៅ analyze នៅ folder sim របស់យើងចឹងនៅក្នុង folder sim នេះគឺនៅក្នុងរបស់យើង delete app ជំនាញ public ហើយយើងមានចឹងនេះគឺជា structure របស់WordPress តែវាមានណាចឹងយើងមាន content នៅក្នុង content ហ្នឹងគឺយើងមាន plugin បើយើង save plugin យើងទៅមើល plugin បើយើង search ជា theme យើងមើលនៅក្នុង theme ចឹង theme នេះយើងមានហើយយើងបានទៅ save version មាន version ច្រើនណាស់ស្រាប់ local នេះចឹងនេះយើងទៅ save នៅក្នុង index ឬក៏នៅក្នុង sim របស់យើងតែម្ដងចឹងនៅឧទាហរណ៍ក្នុងនេះខ្ញុំដូចជាមានពី sim តែយើងតមិនដឹងប្រើមួយណាជាមួយ Renderless LMS ឬក៏ Renderless នេះអញ្ចឹងយើងអាចមាននេះជា code ជា file របស់យើងជា PHP ចឹងយើងដឹងហើយ WordPress គឺប្រើ PHP ក្នុងការសរសេរចូលចឹងគាត់ថាយើងអាចគាត់ដឹងថាវាប្រើភាសា PHP ក្នុងការសរសេរ code ឬក៏ language ដែលវា run នៅលើ website វាប្រើ PHP តែចំពោះឥឡូវនេះយើងមិនមានជាបញ្ហាចោតក្នុងការមានចំណេះដឹងផ្នែកទៅលើ PHP ឬក៏អីទេ
cái chứ dương người chập đào tự rành trong sim bao nhiêu để hỏi submit the permission là bây giờ thưa cả việc từ chập vô cái xây điện thì chẳng là nhưng toàn nhưng lý chứ thưa cả submit the permission nào kia center okay chẳng việc chập làm ta sẽ script mà cho luôn là bây từ check mơ nó ta nó không folder năng về miền A chẳng là miền file ấy kla về miền folder ấy kla cho mua A cho việc làm từ mơ từ và làm cho từ mơ đi từ không folder để cho bạn cũng nọt năng folder để cho bạn đặt nọt ở về mơ nó trong việc làm từ mơ là trong việc ra code command line mà cho luôn là bây từ vô từ mơ file folder tao ở nằm tao mỹ là trong việc anh này bị cho nó được nông nâng vậy cái thứ nhất thuộc là submit về chẳng tới nhưng ai thuộc là alo ấy bán hoặc là dùng bài nhưng mà sự kiện clip nào mua những chứ chịu bật là việc thông tích như cho ran PHP nhiều hay yeah so chân từ bổ vì anh thời cả ra tích như không này nói nào thì mình nói là cái lẽ nó cho bán bây giờ đã mơ hay là mơ always so skip stream okay tiếng dương tiết đó now run a changing I always run in this project okay when we run check ai mà cho nó không能cho là đây nhưng ngồi về tất cả đó những có phải rằng thì cho nên tất cả hỏi dùm toàn mình thì dùm toàn là thợ thua anh là nói này thì có là chấp là process bây giờ run nó về run dần đó review run từ lơ trong khi nó vừa miền sim trả cho việc phong sắc xa là lơ folder sau chờ tổng on nó và chỉ vì cái phong tại an mùi vừa chọn đăng thà không mà folder project nó là miền file lại kla nhớ trong việc trả đam vô là pi
folder របស់យើងហើយវាចាប់ដើមពេលយើងសួរវាចាប់ដើមដឹងថាទៅយកកន្លែងណាចាប់កន្លែងណាបើក file អីយកមកមើល update file ហ្នឹងទៅវិញអញ្ចឹងយើងមានតែរងចាំវាមិនតិចទៅនេះចាប់ដើមអញ្ចឹងឃើញថាវាដូចជាបានបញ្ចប់នៅភារកិច្ចរបស់វាហើយ successful ទៅលើ master ចឹងនៅក្នុងន័យនេះខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នាបន្តិចក្នុងការសរសេរ sim នេះគឺយើងមិនសរសេរ sim ថ្មីស្រឡាងទេគឺមិនជាសរសេរ sim master ទេទាំងយើងប្រើគេហៅថា sim child មានន័យថាយើងមាន parent sim មួយដែល install នៅក្នុងម៉ាស៊ីនរបស់យើងបន្ទាប់មកយើងនឹងបង្កើត sim មួយទៀតដើម្បីដូចជា overlay ហ្នឹងគេហៅ child sim សម្រាប់ទៅលើបានវានឹងទាញ file មួយចំនួនបានយើងមិនចង់ទៅ override ទៅលើ file ដើម sim ហ្នឹងទេអញ្ចឹងយើងប្រើជា child sim ដើម្បីធ្វើការ modify sim appearance អញ្ចឹងភាគច្រើនគឺយើងបេះទៅលើកាលណាយើងថែម code យើងចង់ design អីផ្សេងយើងចង់ថែម feature អីផ្សេងពី sim របស់យើងអញ្ចឹងយើងទៅសេទៅលើ sim វាទៅអញ្ចឹងវាអត់ប៉ះពាល់ទៅដល់ parent sim ទេក៏តែយើងត្រូវការ install sim parent ដំបូងឲ្យវាមាន soft សិនបានយើងអាចធ្វើការ activate នៅ child sim របស់យើងបានចឹងគឺជា structure ឬវារបស់ WordPress ដែលយើងអាចធ្វើការបានចាប់ parent ក៏បានអញ្ចឹងដោយសារតែនៅក្នុង project ខ្ញុំនេះគឺប្រើ LMS គេប្រើ sim តែពពួកគេ master study LMS អញ្ចឹងគឺយើងនេះដូចជា free តែវាមាន free មាន pro តែយើងអត់ចង់ប្រើ pro ដើម្បីអស់ថវិកាច្រើនអញ្ចឹងគឺប្រើពួកហៅថា free ដំបូងណា starter ដំបូងទៅវាមានឲ្យបង្កើតឲ្យតែយើងវា sim របស់យើងថ្មីដើម្បីធ្វើដូចជា pro version ដូចជា child sim របស់ខ្លួនវាក៏វា child sim សម្រាប់ pro version អញ្ចឹងដែរអញ្ចឹងទេឥឡូវយើងចង់ចាប់ផ្ដើមទៅសេពីអីអញ្ចឹងនៅក្នុងនេះគឺយើងបានទៅសេមួយចំនួនហើយនេះពេលយើងចូលនៅក្នុង sim នេះគឺឃើញថាមាន error នេះគឺយើងមើលអានេះគឺយើងឃើញថា error នៅក្នុង create course និង repost យើង back វិញចូលទៅរបស់យើងចឹងនេះយើងចូលក្នុង WordPress របស់យើងចូលទៅមើល sim ដល់រៀន sim ឲ្យយកអញ្ចឹងឃើញថាមាន2-3 sim មួយណាចុះក្នុងនេះគឺយើងឃើញវាដែរអញ្ចឹងយើងទៅមើលក្នុង sim មកតើវាដំណើរការមួយណាអញ្ចឹងមើលទៅវា active ទៅលើ master study មួយនេះso let me check ឥឡូវខ្ញុំមាន LMS ហើយមានមួយណាលេខ activate មួយសិនចុះ skip and activate ជាងយើង switch sim activate sim របស់យើងសិនអូខេជាងយើងឃើញថា sim របស់យើងនេះវាដំណើរការមិនដំណើរការយើងមកមើលក្នុងនេះអត់ទៀតទៅអញ្ចឹងយើង refresh វាមកតើវាមានអីផ្លាស់ប្ដូរផ្សេងទេអូខេនេះគឺជា child sim មួយពេលទៀតអញ្ចឹងក្នុងនោះមាន2អញ្ចឹងខ្ញុំត្រូវយកនេះ silver activate របស់នេះមួយទៀតនេះក៏ជា purchase ដែលខ្ញុំពុំធ្វើមានពាក្យ LMS អញ្ចឹងដូចខ្ញុំបានបញ្ជាក់នៅក្នុង folder របស់យើងនោះគឺយើងមាន2នេះ sim ដែល sim មួយហើយនិង element មួយអានោះគឺខ្ញុំបង្កើតមក
គ្នាអញ្ចឹងឥឡូវនេះយើងប្រើ LMS sim អញ្ចឹង what is look like យើង refresh មួយ geo នេះគឺជា របស់ LMS ដែលយើងបាន design គឺយើងឃើញមានព័ត៌មាននេះគឺជា front page ឬក៏ home page ដំបូងគឺយើងនេះគឺជា menu នៅក្នុង WordPress គឺយើងអាចបង្កើត menu ទាំងអស់នេះបានខ្លួនឯងនេះគឺជា course របស់យើងដូច្នេះដើម្បីយើងអាច build បន្តទៀតបានយើងអាចធ្វើការបន្តទៀតតែយើងចង់ធ្វើការលើអីឥឡូវនេះយើងអាច build ជា front នេះឬក៏ជា back end នៅក្នុងនេះបានចឹងនៅក្នុងនេះគឺយើងអាចទៅធ្វើអីដូចជាមានពាក្យនេះរៀន daily LMS អូខេចឹងនៅក្នុងនេះគឺឃើញមាន course យើងមាន course បើយើងបង្កើត course បង្កើតអីដើម្បីបង្ហាញ course បើយើងបាននៅលើនេះគឺយើងមានបង្កើត course ថារៀន code មួយនេះដែលយើងបង្កើត blank course នេះយើងអាចធ្វើការ edit ចឹងបើយើងកលេសមើលបន្តិចនៅក្នុង project នេះគឺបានថាខ្ញុំសរសេរបានមុនបន្តិចហើយមុននឹងខ្ញុំធ្វើការ live នេះបានខ្ញុំសរសេរអញ្ចឹង live លើកនេះគឺខ្ញុំនឹងអាចបន្តការសរសេរ project មួយនេះ flow ដល់ចប់ជាងមានតែយើងលំឡើងយើងមកសរសេរ1ម៉ោង2ម៉ោងដើម្បីចែកដើម្បីអ្នកទាំងអស់គ្នាទៅអូខេអញ្ចឹងនេះគឺជា interface សម្រាប់បង្កើត course របស់យើងadd មេរៀនដាក់វីដេអូដាក់អីហ្នឹងគឺក្នុងហ្នឹងគឺយើងអាចសរសេរដើម្បីឲ្យបង្កើត course នៅក្នុង project ហ្នឹងបានអញ្ចឹងឥឡូវនេះយើងអានេះដោយសារខ្ញុំសរសេរមុនហើយឥឡូវយើងធ្វើការ fix យ៉ាងមួយទៀតហើយនឹងយល់ដឹងអំពីរបៀបនៃការសរសេរweb coding អញ្ចឹងតើអ្នកនេះអាចតាមដានជាមួយគ្នាឬក៏រៀនជាមួយគ្នានៅក្នុង channel រៀន digital នេះអូខេអញ្ចឹងក្នុងបង្កើត course គឺយើងមានប៉ុណ្ណេះឥឡូវយើងមាន course មេរៀនមាន section យើងអាចធ្វើការ over បានណា over ទៅក្រុមនេះការរៀនបានយើងអាច expand បាន collab វាព្រម break នៅ section យើងអាចបង្កើត section មួយទៀតយើង lesson យើងអាច lesson ជា video ពីក្នុង video យើងអាចដាក់ title យើងមាន lesson របស់យើងមាន video សម្រាប់ question យើងមាន question and answer នេះគឺសម្រាប់ student ទៅពេលដែលគាត់គឺថាសំណួរដែលសិស្សអាសាសួរអញ្ចឹងទៅយើងមកឲ្យគាត់សួរទេយើងឲ្យគាត់មើលសំណួរចម្លើយហ្នឹងទៅឆ្ងល់អីនេះយើងមើលគេសួរថាម៉េចគេឆ្លើយថាម៉េចអញ្ចឹងយើងអាចជួយមួយចំនួនដែរហើយគាត់ចាំបាច់ comment សួរហើយរកចាំឆ្លើយពីយើងអាចបង្កើតសំណួរចម្លើយនៅក្នុងហ្នឹងស្រាប់តែម្ដងជាមានសំណួរសម្រាប់វីដេអូមួយហ្នឹងយើងមាន link យើងយក YouTube link មកយើងដាក់ផាសវាចូលក្នុងហ្នឹងដែរយើងមានម៉ោងយើងមានអីចឹងណាចឹងយើងដាក់ទី preview ជាអីចឹងនេះគឺជា setting មួយចំនួនដែលយើងខ្ញុំបានsave វាហើយណាយើងអាចធ្វើការផ្លាស់ប្ដូរ section របស់យើងនេះដាក់ section 2វីដេអូអីចឹងទៅហើយចូលទៅក្នុងតើមកយើងចូលទៅក្នុងវាមាន tab វាមាន save setting មាន tab នេះយើងដាក់ dependency ឲ្យវាមានថាក្នុងនេះគឺខ្ញុំចង់ធ្វើរបៀប
មើលមេរៀនទី1ចប់ត្រូវការមេរៀនទី2ឬអីចឹងណាយើង advance យើងមួយយើងអាច add រៀនមេរៀននេះសិនណាយើងរៀនមេរៀននេះសិនបានធ្វើ quiz តបមកបានយើងចាប់ដើមវីដេអូថ្មីណាយើងរៀប structure របស់វាអញ្ចឹងមកចាំមិនថាតើយើងមាននេះមាននេះហើយបាទយើងទៅទៀតបានអញ្ចឹងយើងអាច add មួយទៀតអញ្ចឹងទៅតើតាមានរិសា quiz បាទយើងចូលមានអញ្ចឹងទៅហើយនឹងសារយើងចុច save យើងវារត់ទៅនោះមិនចឹងមិញទី2មិញតន save ទេឧទាហរណ៍ណាមានទី2គឺយើងធ្វើយ៉ាងមកណា save ទៀតយើង update ទៅ production របស់យើងក្នុងនិយាយអត់ទៅគឺយើងអាចទៅធ្វើការ setting ហ្នឹងបានក៏តែជាក់ស្ដែងគឺក្នុងការទៅឲ្យសិស្សនោះគាត់ធ្វើបានតាម production យើងអត់យើងអត់បានតេស្តនៅឡើយទេអញ្ចឹងនេះគឺជាសោះឈ្មោះថ្នាក់រៀនរបស់យើងថ្នាក់រៀនរបស់យើងវាមាន main page របស់យើងវាមាន URL ថ្នាក់រៀនរបស់យើងដាក់ក្នុង category អីគេយើងមានបង្កើតជា category ក្នុង category នេះគឺនៅក្នុងនោះក៏យើងអាចបង្កើត category អញ្ចឹងទៅថា course មួយនោះសម្រាប់អី development សម្រាប់អីចឹងណា level សម្រាប់ level អី A1 ឬក៏ beginner អញ្ចឹង beginner អញ្ចឹងទៅយើងនេះគឺជាគ្រូដែលបានបង្កើត course ហ្នឹងតែយើងមានគ្រូណាទៀតយើងមានគ្រូផ្សេងទៀតយើងអាចដាក់គាត់ចូលមកយើងណាថ្ងៃ1 2អញ្ចឹងទៅមាននេះទៀតជំនាញណាយើងគ្រូណាយើងដាក់គ្រូហ្នឹងទៅយើងអាចទុកបានណារយៈពេលប្រហែលម៉ោង course ហ្នឹងយើងអាច set up ទៅដាក់ចូលហើយយើង course thumbnail របស់ course នេះយើងអាចធ្វើការដាក់បញ្ចូលក្នុងហ្នឹងបានជា syllabus យើងអាចទៅសេជា description យើងទៅសេអីហោហើយដើម្បីឲ្យសិស្សនឹងបានថា course របស់យើងមានអីខ្លះអញ្ចឹងណា course description ដើម្បីគេអានយល់ថាមានអីរៀនចេះអីcourse preview យើងទៅសេ course review មួយចំនួន course នេះមានអីវិញយើងមាន course ណាសេនេះឧទាហរណ៍ course មួយនេះអញ្ចឹងនេះអញ្ចឹងយើងមាន course បើយើងមាន duration មានប្រមាណ lecture មាន video យើងមានប្រមាណម៉ោងមានប្រមាណ quiz មាន description យើងមាន curriculum របស់យើងមាន video lesson អីហោហើយមានQ&A របស់យើងគេ offer and answer question នេះណាយើងមាន note ថាសិស្សគាត់យើងគេសាសួរអញ្ចឹងទៅយើងបង្កើតវាហើយជា notice របស់យើងមានអីខ្លះមាន review អញ្ចឹងទៅមានគេ review អស់នេះគឺជា simple ទេជាយើងមាន course នេះតែបើយើងនេះមានសម្រាប់ប្រហែលជាបង្កើតទៅវានឹង display course នេះហើយអញ្ចឹងយើងបើសិនយើង subscribe យើងរៀននេះហើយយើងចូលមកមាន continue ការ learn នេះបើមានទេយើងមានត្រូវការ enroll ខុសខ្លះយើងត្រូវការទិញអញ្ចឹងយើងមាន enroll មានអីនៅក្នុងនេះ lesson ទី1នេះយើងឃើញមានយើងមានជានេះតែវាមានវីដេអូទេយើងមានlesson content នៅខាងក្រោមនេះអញ្ចឹងឡើយហ្នឹងដែលយើងអាចទៅការ fetch វាបានគឺថាបើសិនជាវាមិនវីដេអូទេឬក៏មិនជានេះយើងគួរតែចេញអីរលាក់អីចឹងណាហើយនេះគឺប៊ូតុនដែលថាយើងបានរៀនហើយយើងទៅ tick ឡើងនេះបើយើងអត់ tick ទេមានថា activity របស់យើងអត់មានទេ click ទៅដើម្បីបានជា activity ណាពីដក activity ចេញភាគរយរបស់យើងនោះវានឹងថយទៅថាយើងអត់បានរៀនចេះយើងអត់បានរៀនដែរអត់បានអានក៏ដែរឲ្យយើង tick អាហ្នឹងទៅវានឹងចាប់ផ្ដើមចូលរៀននៅក្នុងនេះខ្ញុំបាន add នៅ dark mode ដែរភាសាពេលខ្លះយើងទៅកុំឲ្យវាចាំងភ្នែកអីនេះយើងអាចមើលជា dark mode បាន
như ai bắt đầu mới รียนbắt đầu tiết bán như รียนในทีมออนไลน์như รียน CS แล้วก็โจมbắt đầu tiếtถึงđóอันนี้ยังมีได้ที่อยู่ simple chứ bây giờ nhiều bạn coi bạn riêng chứng minh nó thịt ở dưới là bây giờ bắt đầu chứ là phía rồi ở dưới là mà chả nó chỉ bay cho nên mình mỗi tết thì mình quiz mỗi tết ngày nào như thử quiz mỗi tết chắp bạn rồi tại mà đó tại quiz nó ní cái giờ tao bạn thua nhưng mình sum nua nhưng ai thua cả xua từ cụ nó không cost bao nhiêu nó cả những thứ chuyện aiจะแชร์chung với cụ bạn tạm biệt sum nua chung lâu nèที่ติดยืนหนึ่งproduction นึกขนมนี้คือยืน production บานinterface มาจนโดนนะแล้วขนมเล่นวิทยาตอนบานเนี่ยคุยนี้ยืนจิตตุเตอร์นึกไปยืนสไลด์คุยสไลด์หายืนหลักทิศเตอร์ยืนประจอบบาน100%สมัยขนาดนั้นจะนึกไปบาน100%ยืนกลัวแต่สมัยจัดมวยแต่สมัยฟรีคอร์ยืนเอาสติเคเต้rồi có tập ban phải chọn những thứ hao dựng ở bên này rồi còn những cứ tam business model bỏ hàng sờ lá cái mùi trong đây là bây giờ cho tự quên anh này vậy là dùng thợ miền muốn về dùng chập đá miềnขอบฟ้ายังมี certificate อะไรเนี่ยนะจังจะมี certificate อะไรคลาขอบเพจจะมี price free หรือก็เพจประเภทแต่ไหลประมาณตีมันอ้องหรือก็ยังไม่จึงไอตีมันอ้องแต่ไหลปันแน่ลอยเรียนปันแน่ลอยตัวลาปันแน่ทำลายลวกปันแน่ให้ยังเติมนี่ก็เยอะตัวมันเบียวต่อทีเดียวสมโนจำลาวได้ยังประกาศมวลหายนกที่ได้ยังแต่เสียหายแต่เป็นเมียนที่ได้แล้วก็นองแบบเราโอเคยังก็เราไปยังนึกเมียนปันแน่ให้ยังจังเบียอะไรไปต่อทีนี่ขนมนังต่อที่ยังเมื่อสันทาเอาไปนึกว่าไอ้ท้องหน้าอันนี้ไปสันMy learning ยังเคยมีข้อและยังเห็นโหดไหมนะเวลจริง complete หายข้อนี้ตอนนี้จึงสได้เจียข้อและเยอะบาน顶ถ้าเราเป็นสิ่งที่คิดหลอกเอาจีจุดสุดธรรมดาหลอกเอาวิจิตรสันช่วงนี้คือจี interface ตัวบงวิจัยมาตอนนี้มันออกข้อเรียนมีข้อมีลอยจึงสักคลิกอยู่มั้งจึงเคยโจมาครั้งนี้จึงล็อกอินนำไปอีกรอจึงเมื่อก่อนมีมุนเปล่ายังจับนำเรียนจึงมีวิดีโอพรีวิวจึงอันนี้ไปพรีวิวถ้าการยังล็อกอินaccountจังถ้ายังถ้าการฝึกเรียนนี่ก็ยังจะนำชนะมาเลยถ้าการ notice หายนี่ถ้าฝึกเรียนยังอาจจะเอา student เมื่อดาวมาตามโจทย์มัวขับานนะจำเป็นก็ต้องtínhอย่างนั้นยังเอาก็จะช่วยtính về sự sáng tạo business model thì những chỗ thì mở kho mình khỏi rồi để mình cái free chứng như free là chỗ for free để login là mình enroll cái những gì tất cả login cái menu
យើងធ្វើដល់ណាហើយពេលវិញមកអញ្ចឹងបើយើងចូលយើងសាញ់ឲ្យយើងចូលលេខបានយើងចូលទៅក្នុង local យើងអត់ទេយើងយក click admin មកព្រោះយើងអត់ចាំ password យើង click តាមនោះមកវិញវិជ្ជាការស្ដីថាបានមើលឆាតមិញវិជ្ជាការមានអីសួរអាចសួរបានអូខេអញ្ចឹងបើយើងមាន course យើងមាន lesson មាន quiz មាន question bank question category assignment submission យើងអាចមានជា bundle course ដើម្បី set up យើងមាន pay អ្នកទទួលលុយយើងមាន instructor យើងចូលមើល instructor so the feature ទាំងអស់ដែលយើងត្រូវ implement គេមានក៏ចេះក្នុង instructor we don't see anything this is comment from instructor we don't see anything in the instructor right so we can implement this one later about the students អានេះយើងបានធ្វើមុនហើយយើងចង់ផ្លេចវត្តអ្វីដែលយើងបានធ្វើអញ្ចឹង student គឺយើងមានច្រើនក្នុងការខ្ញុំ student អីខ្លះចេះអត់ដឹងមកពីណាពីណី student ហ្នឹង research នៅក្នុងរបស់យើងអញ្ចឹងយើងមានច្រើនទៀតណាយើងយកខនេះ lesson យើងដូចជាធ្វើ course ដូចជាបាន course យើងអាចបង្កើតអីបានហើយ lesson គឺយើងជាបង្កើតបានហើយ quiz នេះយើងមួយទៀតយើងអាចសាកសួរទៅchat របស់យើង AI របស់យើងឥឡូវឲ្យវាជួយមើលឥឡូវយើងបានយើង click នៅអ្វីយើងបានធ្វើពីមុនមកអញ្ចឹងឥឡូវយើងអាច summary តិច summary what we did អញ្ចឹងយើងឲ្យជួយមើលវិញថាពីមុនយើងធ្លាប់បានធ្វើអីអញ្ចឹងវាទៅ check មើលដើម្បីបានធ្វើអញ្ចឹងចង់ខូចគេបានអ្នកនរគ្នាអាចចាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះ web coding ខ្ញុំតែសម័យឥឡូវគេប្រើហ្នឹងទាំងអស់តែខ្ញុំមិនដឹងថា developer ផ្សេងទៀតគេចាប់ចូលរបៀបហ្នឹងនៅឬក៏គេនៅតែសរសេរ line by line នៅក្នុង IDE ឬក៏គេនៅតែទៅសួរផ្ទាល់នៅក្នុង IDE នេះគេអាចទៅសរសេរទៅឬក៏សួរផ្ទាល់ជាមួយនឹង AI ហ្នឹងទៅឲ្យវា update file ឡើងមួយចំនួននៅក្នុងហ្នឹងគេមិនទៅសរសេរចេះ
ដូច្នេះនៅក្នុងនេះយើងដូចជាមានខុយជាច្រើនយើងអាច add ខុយបានណានេះក៏ចេះសាត់បងតាមយើងមើលសិនតើអូខេអ្វីដែលវា summary ឲ្យយើងគឺមានខ្លះ explore analyze workspace នៅលើ sim LMS starter child ចឹង ready អូខេចឹង identify PHP activate sim environment ពី Cement ទៅជា Cement child ដូចជាដើម clear website cache and apply changes or what loss we did relativeយើង check activate sim list sim switch cache or sim complete home search create complete home directory so ឥឡូវនេះយើងចាប់ទាំងទៅរកមើលសិនតើយើងបានធ្វើអីបើសិនជាយើងមើលនៅក្នុង project នេះវាដូចជាបានច្រើនដែរឥឡូវនេះយើងអូខេមិញនេះយើងនិយាយអំពី course ដែលសិស្សអត់ទាន់ចូលរៀននេះយើងចង់ឲ្យសិស្សនឹង preview បានសិនឥឡូវយើង test ទៅមើល user ទៅពេលដែលគាត់ចូលមកភ្លាមគាត់ឃើញ course របស់យើងដែលមានគាត់ចាប់អារម្មណ៍លើ course ណាមួយហើយនេះយើងសាកត្រូវ fix យើងអាចថាឲ្យគាត់ click នៅលើ card តែម្ដងទាំងអស់ហ្នឹងមួយ course ហ្នឹងគេហៅ card ហ្នឹងយើងធ្វើជា card list អញ្ចឹងក្នុងនេះយើងមើលទៅគឺយើងអាច click card ហ្នឹងបានទេយើងអាច click នៅលើ title នេះបានចឹងអញ្ចឹងឥឡូវនេះយើងអាច fix បានក្នុងនេះដូចអត់មានសូអីអញ្ចឹងយើងអាច edit អីខ្លះនៅលើរៀន code នេះអញ្ចឹងឧទាហរណ៍សិស្សធម្មតាគាត់ចូលមករៀនក៏ click ទៅលើ course នេះអញ្ចឹងក៏ឃើញព័ត៌មានលម្អិតព័ត៌មានរបស់គាត់អញ្ចឹងណាមាន thumbnail រូបភាពអានេះអត់មានរូបភាពវាចេញបើមានរូបភាពវាចេញផ្សេងអត់មាន description អត់មាន curriculum curriculum មានពី3ដែលយើងដាក់ structure ណាគឺមានចំនួនដែលយើងបានបង្កើត set ស្រាប់គឺមានអីផ្សេងអានេះគឺ generate auto ទេអញ្ចឹងយើងមានប៉ុណ្ណឹងទេក៏តែអ្វីដែលសំខាន់គឺវាធ្វើការយើងចូលរៀននេះវាអត់បញ្ហាទេ cost free យើងអាចឲ្យគាត់ទៅបង្កើត account តែអញ្ចឹងណាអញ្ចឹង register យើង register ដូច web អញ្ចឹងហើយយើងបង្កើត account ឲ្យគាត់ដែរទេយើងធ្វើ form ថ្មីឬក៏យើងធ្វើអញ្ចឹងហើយយើង register យើងអាចធ្វើការ register មួយមកដាក់ username email អញ្ចឹងដើម្បី register ចូលឥឡូវយើងទៅមើលនេះវិញយើងទៅមើល course ដែលមាន preview course ដែលយើងមាន preview ដែលថាទិញក៏ប៉ុន្តែយើងចង់មើលសិនណាឥឡូវ course នេះ$5នេះ5ម៉ោងចុះ course នេះប្រកាសជាមាន preview នេះឡើយនេះចុះ course ដែលមាន preview នេះclick មក register តែម្ដងដូច្នេះយើងអាចយើងមាន idea សម្រាប់ឲ្យទៅនេះហើយ
I already activated on sim cái mình liền daily LMS. I would like you check on process when students want to preview lesson before they buy it. Currently, students need to log in account first, then they can preview. Trong hôm nay đấyគឺមានថាយើងខ្ញុំប្រាប់វាសិនថាឥឡូវខ្ញុំបាន activate sim រៀន daily LMS ហើយខ្ញុំអាចទៅ save បានថា LMS ហ្នឹងគឺវាអាចស្គាល់ចង់វាទៅស្វែងរកនេះ daily LMS sim នេះវាទៅរកបានហើយវាចាប់តាមទៅស្វែងរកindex file នេះ index HTML អីហ្នឹងចាំមកទៅមើលថាយ៉ាងម៉េចហើយវាទៅឃើញ file មួយឈ្មោះថា single lesson នេះយើងអាចទៅ preview ក្នុងនេះបាន code នេះយើងអាចមើលទៅបានតែយើងបាច់មើលថាវា say អីខ្លះទេទាំងវាអាចទៅមើលអីទៀតព្រោះ function មានអីហោហាយយើងអត់ខ្វល់ទេចាំមកវាចេញមកវាធ្វើអីទៀតគោលបំណងរបស់យើងគឺយើងចង់ឲ្យសិស្សហ្នឹងមើលខុស preview បានដោយមិនបាច់តន់ log in ទេចាំគាត់បាយចាំគាត់ឃើញតែម្ដងឥឡូវវាបានធ្វើហើយ Okay បាន one file change នេះបាន add 13 line ដក 7 line ចេញចង់ review យើង review មកទៅវាដកអីខ្លះៗចឹងហ្នឹងហ្នឹងគេហៅ code review ចឹងយើងអាចមើលបានវាមិនមែនថាយើងមើលបានទេណាយើងអាចមើលបានថា code នឹងវាដកអីដាក់អីទៅពេលទៅយើងចេះយើងឃើញហើយវាបានលុបអានេះចៅអមខំនេះគឺលុបចឹងយើងឃើញលុប progress bar នេះចេញដកនេះឲ្យវាដាក់នៅនេះចេញវិញចឹងណាអូខេនៅក្នុងនេះយើងឃើញមាន comment នេះ comment នេះយើងអាចធ្វើការ click ទៅហើយប្រាប់វាថាយើងចង់ផ្លាស់ប្ដូរអីឬក៏ចង់ប្ដូរអីឡើយហ្នឹងជិះប្ដូរអី comment យើងទៅឃើញតាមនេះឥឡូវ space ទៅលើអ្វីដែលយើងបានទៅសេយើងអាចធ្វើការតេស្តម្ដងទៀតមើលអត់មានសិស្សអត់ទាន់ log in ដែលយើងអាចមើល course preview បានអត់ទីតដែលនេះចូលនេះ course 3មេរៀនអញ្ចឹងមិនជា course ដែលយើងទិញមិនទេទី course នេះ$15នេះវាមាន preview course វាមាន curriculum ទីគឺមាន preview អញ្ចឹងវាគួរតែ click ចូលអាចមើល preview course ហ្នឹងបាននេះអញ្ចឹងយើងឃើញថានៅក្នុងនេះយើងចូលទៅមើល preview course ហ្នឹងបានហើយមែនទេតែសារវីដេអូនេះអត់ដើរ
ទេយើងទៅខ្ញុំជាមួយនេះ check សិនតើវីដេអូនេះអត់ដើរឬក៏យើងអត់តន់ដាក់វីដេអូហ្នឹងអញ្ចឹងយើងចូលទៅក្នុងអញ្ចឹងយើងត្រូវធ្វើមធ្យោបាយមួយទៀតដែលយើងយកអានេះព្រោះ admin ឥឡូវនេះវាតែងតែបាត់នៅពេលដែលយើងធ្វើវាជាសោះធម្មតាអញ្ចឹងយើងបាត់ admin ហើយដើម្បីបាន admin យើងចូលទៅ click យកនេះអញ្ចឹងលើកនេះយើងអត់ប្រើ tab តែមួយទេអញ្ចឹងlink មួយនេះគឺយើងនឹងទៅប្រើក្នុង browser ផ្សេងគេអាចប្រើនៅក្នុង Neo private នេះក៏បានដែរនេះគឺយើងសម្រាប់សិស្សតេស្តមើលសិស្សទូទៅអញ្ចឹង visitor ដែលយើងចូលមកទៅមើលក្នុងបាទជិះ course you can course យើង click ចូលចូលមើលអញ្ចឹងណាតែនៅក្នុងនេះបញ្ហាដែលយើងចង់ដោះមិញនោះគឺវីដេអូនៅក្នុងនេះវាអត់ដើរអញ្ចឹងខ្ញុំនឹងទៅ admin page យើងទៅមើល course របស់យើងខំមិញហ្នឹងយើងមើលក្នុង lesson preview មិញតើមាននេះអត់មុននោះគឺ head person មួយនេះអញ្ចឹងយើងយក edit ក្នុង edit យើងឃើញមាន lesson មួយដាក់ preview យើងមើលក្នុង lesson នេះមួយយើងឃើញមាន URL នេះ URL នេះគេដាក់ preview 20ទីមានអីទេក៏ប៉ុន្តែយើងមាន URL នេះអញ្ចឹង URL នេះយើងមើលតើវាមានអត់វាមាន link វីដេអូអត់វីដេអូអត់មានទេអញ្ចឹងយើងសាករកវីដេអូផ្សេងមើលអូខេយើងសាកAs a teacher, it can feel like you have many. យើងសាកវីដេអូមួយនេះ link មួយនេះ click វាយើងធ្វើការ update yes save ទៅហើយយើងចូលទៅក្នុងដែលយើង refresh អូខេអញ្ចឹងមុនហ្នឹងគឺបញ្ហាដោយសារតែ link វាអត់ដើរទេគឺมันជាបញ្ហាដែលអញ្ចឹងយើងចុចបន្តបាននេះ next នេះវា go back មក log in into Windows មានន័យថាយើងមើលមានមួយទៀតបាននេះ log អញ្ចឹងបានដូចជា success ក្នុងការចង់មើលទៀតគឺធ្វើការ enroll អានេះមាន process មួយទៀតពេលយើង click មកគឺ log in បង្កើតឈ្មោះតែយើងធ្វើរបៀបនេះឬក៏យើងត្រូវការដូរ process នៅពេល click enroll គួរតែ show page payment តែពេលដែល page payment ហើយយើងគួរតែឲ្យគាត់បំពេញឈ្មោះរបស់គាត់ហើយ email របស់គាត់ហើយទៅពេលគាត់ success payment ពេលគាត់ success payment automatic គឺបង្កើត account របស់គាត់តែម្ដងហើយ enroll គាត់ចូលទៅក្នុង course ហ្នឹងតែម្ដង step នេះគឺអាចធ្វើដល់អាចគឺយើងអាចធ្វើការយើងត្រូវសរសេរ AI សិន perfect next I would like to create process to student for by
course. When students click to enroll, we need a form for students creates new account if they not exist. Yeah, not exist. Not exist with payment. With payment if that cost paid when students confirm payment auto create and enroll him her in that course. Yes. Okay អញ្ចឹងយើងបានប្រាប់ពីគោលបំណងយើងទៅក្នុងឲ្យទៅនេះហើយដើម្បីឲ្យAI វាជួយសរសេរឲ្យយើងผมเซហោហាយើងឃើញពី file ការផ្លាស់ប្ដូរ Automate Payment Handler ជាង per Ajax Guest Registration ចឹងនៅក្នុង Enroll Now នេះគឺ immediately redirect WordPress Press Dashboard ទៅកាន់ page payroll តែម្ដងចឹងមិនថា Enroll គឺមិនថាចំនួនដោយlog in នេះឲ្យទៅ page register ឬក៏ enroll តែម្ដងជាងពេលដែល register យើងមានបង្កើត function មួយសម្រាប់ student register ហ្នឹងregister pending enrollment record ចឹងថាយើងមាន record អីដល់ក្នុង WordPress account ដើម្បីយើងធ្វើការ click approve log student in redirect to payment gateway in one step Multi payment handler virtual or manual receipt input flow អីចឹងទៅអូខេឥឡូវ let's test together នៅក្នុង students នេះចឹងមិញនេះយើងធ្វើ log in ចឹងប្រហែលជា click back ពួកវានឹងឡើងហើយឡើយចឹងនៅពេលដែលយើង click preview ឬក៏ enroll okay let's test refresh simulation now we
Okay, and I use SAP select course language. We are job catcher. So how you select course in which okay, so you click log into enroll. It's still creating this stream check out registers. Let's now log in. That way that vì việc dưới mà vì bạn bắt cá thao thì nó không page nó đọc user thì nó còn tha vậy để thực tế nó chỉ ở khơi nó vậy đôi ban là gì nhé đôi ban AI mình vậy nó mà đầu tiên là nó dừng xa cost nhưng mà rồi clear cache ra nó control F để bay clear cache cái sân mới cái lô cái job cache ấy into enroll dial yeah click preview you click tại vì là gì hỏi next lesson màu khó quýnh cho bây giờ you log in với màu tại là yeah, that's a problem chứng như I probably win I have tested this with my pet course after I preview lesson then I click on log in to enroll but it still show me the login form from WordPress. Rồi nếu chúng ta biết ha, it still show me nước mà là tha dương vậy kia dương vậy kia thành miền nhiệt dương miền register miền enroll miền này giống nó có thể miền nó thực khơi này tên nó thực khơi nhỏ form login tại đây lắm trong để giống mà giống người chụp làm từ thua ấy hoạt động ấy enroll now to log into enroll vì bạn plug đổi nó ta plug đổi tiền đó chẳng dừng từ tay thằng học này you refresh version của này thật ra refresh của viên mình chỉ cái single page vậy để chẳng dừng thật cả khuyến đôi nữa nhé chẳng khó nó khuyến đôi chẳng bao nhiêu mưa này okay bây giờ dùng your next lesson we then go back to comment how you enroll rồi go register okay so lần đấy you mean khuyến page mà vậy thì enroll call ID như vậy mình bot mình là cho số mình chung khó mình thay bắt cả account như trong bắt cả account ấy cái để ngắt thấy cho số bắt đầu cả bóng bạc cho số nó cả bắt đầu bóng bạc chỉ đặt sân đó để ngắt chỉ đặt sân đó chứng cứ QR tại QR scan màn ở đây nó cùng tụ toàn xạ như xạ scan nóไปscan đóเอาvì dùng bao chỉ môi năng EV mobile còn tại vì ai satellite chứ nó không ní vậy nâng configure payment này ngày bắt đầu tiền chẳng lỡ chúng ta dương ta xây bên đây xanh chia ngày từ bộ cái mưa ba chia
dương hiện dương đây dương tập làm chập làm setup mà nó như vậy làm mấy mình tha phim vôไปchỉnhมา review ให้หนึ่งต่อ setup เราไว้อะไรอย่างบ้านเหียบจอมหรือแพบนั่นออกนี่เขาจะถ้าไปchỉnh dương chập làmเหียบจอมมาใจมาจังนะเพราะถ้านี่คือ ASIS project แต่dùngตัวเหียบจอมตัวบ้านตัวใส่มาจนวนเขาจะจังนั่นออกนี่ไอ้ถ้าเป็นจีตัวโบงที่ก็ได้พอจะใช้ยืมมือยิงศึกษาปีเอาไว้ได้อยู่ตัวการต่อติดฟีเจอร์จังนั้นไอ้ยืมมือคู่กดแต่ละฟีเจอร์ไอ้รู้จังมันฟีเจอร์ไอ้ต่อติดยืมหนึ่งsetupจังพอจะต่อยืมหนึ่งเรียนปีหนึ่งpayment ในระบบคอเขาอยู่มุ้ยไปตัดต้นจมูกหนึ่ง payment สำคัญยังไงแต่ดังให้ทำไมนี่คือbà con để nhau dương thưa là việc integrate API request cho tất cả auto mình tiệt đấy cho vì thay vì limit bà con limit mà rồi request là khả năng mỗi ngày bây giờ dương thưa cả salabo tại giống như tại bờ sân dương thưa lương nắng mình này tha dương mình tệ tiệt đi dương thưa giờ tại vì commission cả hội lỗi vậy chứ bà con lên anh nhạt ở dương rồi thua được việc ấy ở dương từ rô tình yêu kia ná đã chỉ tại cu bởi dương nắng thua cả nào xong được rồi thì như vậy vừa thay dương ABA mỗi bà con nhưng từ tôi chủ mỗi nó cũng muốn tình yêu kia ABA đâm bởi ở dương ai bắt cao chỉ commercial ở dương bắt cao chỉ sure ở Google ấy giống đó nè chị API để dân ai request dân ai scan đi bàn chẳng dương nâng thư thi dạng ná tại dân ai chúng mìnhตัว payment บ้านนั่นเลยขอว่าយើងทำไมเนี่ยចឹងខនេះគឺយើងព្រាមទៅចាប់ដើមបង្កើតឬក៏ develop សម្រាប់សាលាមួយនេះអញ្ចឹងតែពេលដល់ចៃដន្យយើងមិនអាចធ្វើការទូទាត់free បោះជាមួយបាកងបានទេអញ្ចឹងតើយើងទៅ set up តាមទីផ្សេងវាមានទីដតីទៀតអាចថាឲ្យសាលាគាត់ទៅចុះឈ្មោះយក commission ហ្នឹងតែសាលាថ្មីថ្មោឬក៏ start up ដំបូងខ្ញុំជឿថាគេការចុះឈ្មោះហើយមានបញ្ហាអញ្ចឹងចាំយើងមើលនៅបន្តទៀតសូមមើលមាន comment មាន chat អីទេយើងមើល chat អត់បានជាអត់មាន comment មានអីទេអញ្ចឹងthế bữa admin communityខ្ញុំបាត់ stream បណ្ណាសិនហើយណាជួបគ្នាថ្ងៃស្អែកទៀតណាបើមានតាណាទីគឺជួបគ្នាស្អែកទៀតសូមអរគុណ